ខ្ញុំកណាត្មាហ្នឹងក៏សូមឆ្លៀតឱកាសជម្រាបចម្រើនពរដល់ញាតិញោមដែលបានជើញមកពីមជ្ឈដ្ឋានផ្សេងផ្សេងមានខាងខេត្តសៀមរាបមានខាងប៉ោយប៉ែតបងហើយមានស៊ីសុផុនសេរីសុផុនមានមង្គលបរិយបងហើយនឹងញាតិញោមមកពីទីដតៃដតៃពីគ្នារួមទាំងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់របស់យើង